ចាសសួស្តីបងប្អូនទាំងអស់គ្នានេះជាប្រភេទឡានពជាប្រភេទឡានដឹកអេស្កាវ៉ាទ័របងប្អូនចាប្រភេទនេះគឺយើងលេងរបៀបដាក់ថ្មហើយគឺកង់ 6ហើយយើងអាចសាកអញ្ចឹងណាហើយសម្រាប់អេស្កានេះយើងអាចកាច់លេងបានហើយសម្រាប់ឡានយើងពជាទេលេចាហើយល្បឿនវាលឿនណាបងប្អូនមានតែសបាយលេងសម្រាប់បងប្អូនក៏ចូលចិត្តលេងរបៀបឡានដឹកអេស្កា